ចេតុសញ្ជនជាទីមេត្រីប្រទេសកម្ពុជាចាត់ទុកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយព្រះពុទ្ធសាសនានេះបានព្រានប្រដៅអ្នកគោរពប្រតិបត្តិសាសនាឲ្យប្រកាន់យកផ្លូវកណ្ដាលដែលជាមាគ៌ាដើម្បីឈានទៅសម្រេចគោលដៅប៉ុន្តែបច្ចុប្បន្ននេះផ្លូវកណ្ដាលច្រើនតែត្រូវបានគេបំភ្លេចចោលហើយមនុស្សជាច្រើនបែរជាងាកប្រកាន់ទស្សនៈជ្រុលនិយមដែលធ្វើឲ្យសង្គមប្រេះឆាទៅវិញចា៎នេះគឺជាបទវិភាគរបស់លោកប៉ែនបូណានៅថ្ងៃនេះចា៎លោកប៉ែនបូណាតើទស្សនៈជ្រុលនិយមរបស់ពលរដ្ឋខ្មែរសប្តាហ៍ថ្ងៃនេះថាធ្វើឲ្យប៉ះពាល់យ៉ាងម៉េចខ្លះទៅដល់សង្គមចា៎បាទសារ៉ាវីមានបញ្ហាច្រើនណាស់ដែលជាផលវិបាកនៃទស្សនៈជ្រុលនិយមនៅក្នុងសង្គមយើងបច្ចុប្បន្នជាក់ស្ដែងភាពតានតឹងខាងនយោបាយដែលកើតឡើងមិនចេះចប់មិនចេះហើយក៏មានចំណែកសំខាន់នៅក្នុងការទស្សនៈជ្រុលនិយមនេះដែរទស្សនៈជ្រុលនិយមនិយាយស្ដាប់គ្នាមិនបាននេះហើយដែលធ្វើឲ្យអ្នកនយោបាយនិងអ្នកគ្រប់គ្រងនយោបាយចូលគ្នាមិនចុះប្រៀបបានដូចជាទឹកហើយនឹងប្រេងនៅតាមបណ្ដាញសង្គម Facebook ការជេរប្រមាថគ្នាដោយពាក្យពេចន៍គ្រូតគ្រៀតដែលកើតមានស្ទើរតែមិនលស់ថ្ងៃនោះក៏មានចំណែកច្រើនចេញពីទស្សនៈជ្រុលនិយមស្ដាប់គ្នាមិនបាននេះដែរក៏ដូចគ្នាដែរអំពើហិង្សាក្នុងគ្រួសារអំពើហិង្សាក្នុងសង្គមជាច្រើនទៀតក៏មានប្រភពចេញពីការប្រើប្រាស់កំហឹងទល់នឹងកំហល់ហើយសំណុំរឿងជាច្រើនដែលអាចដោះស្រាយបានតាមរយៈការសម្របសម្រួលគ្នានឹងក៏ទីបំផុតក្លាយទៅជារឿងធំជាអំពើហិង្សាឬក៏ឡើងដល់ដៃប៉ូលីសនិងតុលាការនិយាយជារួមទស្សនៈជ្រុលនិយមនេះគឺជាប្រភពបញ្ហារាប់រយចម្ពោះជាពិសេសគឺវាជាប្រភពនៃភាពប្រេះឆាក្នុងសង្គមខ្មែរតែម្ដងសារ៉ាវីចាលោកប៉ែនបូណាប្រហែលជាជ្រាបហើយថាសង្គមខ្មែរបច្ចុប្បន្នហ្នឹងគឺគោរពប្រតិបត្តិនៅវិស័យពុទ្ធសាសនាហើយទស្សនវិជ្ជាដែលពុទ្ធសាសនាព្រានប្រដៅហ្នឹងគឺឲ្យមានការប្រកាន់ភ្ជាប់នៅនឹងផ្លូវកណ្ដាលខ្ញុំចង់ដឹងថាតើហេតុអីក៏ពលរដ្ឋខ្មែរហ្នឹងបានបោះបង់ផ្លូវកណ្ដាលហ្នឹងហើយទទួលយកទស្សនៈជ្រុលនិយមនេះទៅវិញចា៎បាទជាការពិតសារ៉ាវីតាមនៃព្រះពុទ្ធសាសនាគឺថាយើងឃើញថាផ្លូវកណ្ដាលហ្នឹងត្រូវគេចាត់ទុកថាជាមាគ៌ាដ៏ប្រពៃសម្រាប់ស្វែងរកសេចក្តីសុខឲ្យខ្លួនឯងផងនិងសម្រាប់ស្វែងរកសេចក្តីសុខឲ្យអ្នកដទៃផងប៉ុន្តែជាអកុសលធម៌កណ្ដាលនេះបែរជាបាត់បង់តម្លៃបន្តិចម្ដងបន្តិចម្ដងនៅក្នុងសង្គមខ្មែរទៅវិញជាក់ស្ដែងប្រទេសជាតិដែលបានធ្លាក់ចូលក្នុងភ្លើងសង្គ្រាមវិនិស្សកម្មរហូតដល់ធ្លាក់ទៅក្នុងរបបខ្មែរក្រហមដោយសារតែទស្សនៈប្រឆាំងគ្នាដូចទឹកនឹងប្រេងរបស់អ្នកនយោបាយនេះឯងមានមូលហេតុច្រើនយ៉ាងដែលគេអាចពន្យល់ពីបញ្ហានេះបានប៉ុន្តែខ្ញុំសូមលើកយកតែមូលហេតុពីរប៉ុណ្ណោះទី1គឺមកពីផ្នត់គំនិតអវិជ្ជមានមួយរបស់ខ្មែរយើងដែលចូលចិត្តទទួលស្គាល់មិនទទួលស្គាល់ការពិតដែលខុសពីគំនិតរបស់ខ្លួនមានន័យថាបើយើងគិតអីហើយហើយគេគិតខុសពីនឹងយើងអត់ទទួលស្គាល់ទេអញ្ចឹងហើយបានជាមិនថាតែអ្នកនយោបាយឬអ្នកជំនាញទេឲ្យតែខ្លាំងដូចគ្នានៅស្រុកយើងគឺច្រើនតែចូលគ្នាមិនចុះបានន័យនិយាយគ្នាស្ដាប់អត់បានខ្ញុំឧទាហរណ៍រឿងក្តៅគគុកមួយដែលកំពុងកើតឡើងនៅពេលនេះគឺរឿងបញ្ហាផែនទីនេះឯងបើយើងមើលទៅវាហាក់បីដូចជាគួរតែស្ដាប់គ្នាបានអ្នកនយោបាយប៉ុន្តែរហូតដល់ពេលនេះយើងឃើញថានៅតែស្ដាប់គ្នាមិនទាន់បាននៅឡើយទី2គឺមនុស្សខ្មែរយើងជាច្រើនហាក់បីដូចជាមាននិន្នាការមួយគឺការប្រព្រឹត្តវាខុសវាផ្ទុយពីពាក្យសម្ដីនិយាយឧទាហរណ៍អ្នកដែលតាំងខ្លួនថាជាអ្នកគោរពប្រតិបត្តិព្រះពុទ្ធសាសនាប៉ុន្តែតាមពិតការប្រតិបត្តិនោះហាក់ដូចជាមិនឆ្លុះបញ្ចាំងពីការគោរពប្រតិបត្តិសាសនាទាល់តែសោះការប្រព្រឹត្តខុសពីការនិយាយនេះគឺវាកើតមាននៅគ្រប់វិស័យតែម្ដងគឺថាមនុស្សជាច្រើននៅក្នុងសង្គមយើងគឺថាផ្ដល់តម្លៃខុសបានន័យថាផ្ដល់តម្លៃរូបភាពសម្បកក្រៅច្រើនជាងខ្លឹមសារខាងក្នុងហើយជាពិសេសវាជាមូលហេតុមួយដែលធ្វើឲ្យខ្មែរយើងភ្លេចតម្លៃពិតប្រាកដនៃសង្គមរបស់ខ្លួននោះគឺតម្លៃផ្លូវកណ្ដាលដែលជាស្នូលនៃព្រះពុទ្ធសាសនាចាបើសិនជាដូចអ្វីដែលលោកមានប្រសាសន៍មែនតើមានដំណោះស្រាយណាមួយដើម្បីដោះស្រាយបញ្ហាទាំងអស់នោះទេមើលទៅបាទដំណោះស្រាយពិតជាមានសារ៉ាវីសង្គមមួយដែលងើបចេញពីភាពបែកបាក់តិចខ្ទាំដូចជាកម្ពុជានេះគឺចាំបាច់ណាស់ដែលត្រូវកសាងវប្បធម៌សន្តិភាពហើយនិងវប្បធម៌អហិង្សាដើម្បីស្វែងរកសុខដុមរមនាឲ្យមនុស្សក្នុងសង្គមដើម្បីធ្វើបានគឺថាដំណោះស្រាយសំខាន់ជាងគេបំផុតគឺយើងត្រូវតែកាត់បន្ថយទស្សនៈជ្រុលនិយមនឹងចេញពីប្រជាពលរដ្ឋយើងហើយយើងមកទទួលយកវប្បធម៌ពហុគំនិតពហុគំនិតមានន័យថាយើងចេះស្ដាប់គ្នានិងគោរពគ្នាទៅវិញទៅមកនិយាយជារួមគឺថាការប្រកាន់យកផ្លូវកណ្ដាលតាមគន្លងព្រះពុទ្ធសាសនាដែលគឺជាវិធីល្អបំផុតសម្រាប់ការដោះស្រាយបញ្ហាផ្សេងៗហ្នឹងដោយសន្តិវិធីមានន័យថាមិនឆ្វេងពេក មិនស្ដាំពេក គឺយើងនិយាយស្ដាប់គ្នា។ នេះហើយជាតម្លៃ ជាស្នូល និងជាព្រលឹងនៃសង្គមខ្មែរ។ ផ្ទុយទៅវិញ បើសិនណាយើងបណ្ដោយឲ្យវប្បធម៌ជ្រុលនិយមនឹងនៅតែមានអតិភិប គឺថាសង្គមខ្មែរនឹងបន្តប្រេះឆា ពិបាកនឹងរកថ្ងៃទីបញ្ចប់ណាស់ ស្រាវី។ ចា អរគុណច្រើនណាស់លោកប៉ែនបូណា សម្រាប់បទវិភាគនៅថ្ងៃនេះ។